ផ្ទៀងទាត់និងនិមិត្តសញ្ញាពិសេសសម្គាល់ប្រភេទប្រាក់សម្រាប់ជុនពីការភ្នែកដោយឡែកផ្ទៃកណ្ដាលនៃផ្នែកខាងមុខត្រូវបានអរុំលិចឡើងនៅព្រះឆាយាលក្ខណៈប្របាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយព្រះវររាជបិតាខាត់ណៈដែលផ្ទៃខាងក្រោយត្រូវបានតែងលម្អដោយក្បាច់ចម្លាក់ជាប្រពៃណីព្រមជាមួយហត្ថលេខារបស់អគ្គទេសាភិបាលកេតយុសអគ្គទេសាភិបាលនិងអគ្គបេឡា
ឆ្ងាញ់រហូតធ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវើតប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់គ្នា